ហោឲ្យសម្រាប់ខ្ញុំមួយមកតែថ្ងៃហ្នឹងបានស្អាតហើយអ៊ីចាយូសាកូរ៉ាផងអើយពិបាកចិត្តអ៊ំនៅស្រុកនោះទំធ្វើផ្ទះថ្មីស្អុះហ៎ឯខំផ្ញើមិនសិនតិចឲ្យលេងយកមិនសិនចាក់តដេកឲបអីតែមកមែនមិនសិនតិចឲ្យអត់តិចសោះចឹងហ៎បើឯធ្វើម៉េចយីអញដេកឲបហ៎គួតជ្រូកអីវ៉ាន់ចឹងគេថាមនុស្សយើងពិបាកដែរដូចខ្លះមានប៉ុន្តែមិនចេះទេភ្លើប៉ុន្តែគេប៉ិនរោស៊ីចឹងបានសុភាសិតគាត់ថាត្រូវហើយចេះមកពីរៀនមានមកពីរោគនឹងត្រូវប៉ុន្តែមានសុភាសិតខ្លះវាប្រហែលគ្នាពិបាកនឹងចាប់អារម្មណ៍មែនតើហ្មងវាពិបាកពភាកអាចនឹងច្រឡំដូចជាពាកមរណភាពអាហ្នឹងងាប់មរណភាពភាពថ្លៃថ្នូរល្អប្រសើរឯទៀតដូចជាកិត្តិយសអាហ្នឹងមានថាមានមុខមានមាត់ថ្លៃថ្នូរល្អអស្ចារ្យទូរយសចង្រៃតៃហោងណ៎ឃើញទេពាក្យផែគ្នាដូចជាអរំកតិអាហ្នឹងគេថាអ្នកចេះអ្នកដឹងអ្នករៀនអ្នកសូនអ្នកប៉កែដល់ពេលលប់សតិអាហ្នឹងឈួតនេះមែនណាទាំងចាស់បុរាណគាត់រំរោភ្លេចមែនក៏ប៉ុន្តែគាត់មិនតន់ថាអ្វីឲ្យចៃឲ្យឆ្លាស់ដាច់ពីគ្នាដូចជាពាក្យបលិសលិសស្រាចរនឹងធ្វើស្រាចរទៅតាមផ្លូវមិនដែលឃើញលិសស្រាចរធ្វើលើដបូលទៀតគេទេដូចថាបលិសជាន់ខ្ពស់មិនបលិសសាក់ធំទេបលិសធ្វើការនៅជាន់ទី7ទី8នឹងលិសជាន់ខ្ពស់ហើយយាថាលេងទៅនឹងខុសទៅអូនឯងម្យ៉ាងដែរចេះអាលេង Facebook នឹងបានឆាតទៅឆាតឡើងស្គាល់បានសង្សាមួយអត់ដាច់ចេះលេងទេហើយចេះលេងដបងគេដាក់ពួកឯងវាយ Facebook ខ្ញុំមកខ្ញុំកូនឆ្មាតូចឯងអត់ចេះអង់គ្លេសដាក់កូនឆ្មាតូចចេញមកសិតឆ្មាសិតតែឆ្មាឯងដូចរងឯងហ្នឹងដូចជាអ្នកកប្លែកដូចជាប៊ូមអីហ្នឹងទៅច្រឡំវាយប៊ូមមកហើយសិតអាក្បាលមេក្រូហ្នឹងក្របបែកហើយយកច្រឡំវាយចាំមកជួលបងតាក់ស៊ីដាក់តាក់ស៊ីមកសិតឡានក្រុងភ្នំពេញប្អុយប៉ែតឯណាអាហ្នឹងវាចឹងណាបងប្អូនគាត់ថាអេមានសង្សារមើលតែសង្សារដូចគ្មានស្អាតជាងប្រពន្ធប្រមាណទេមិនបានមកជិតប្រពន្ធឯងផងគាត់ថាដូចមិនមកអារបស់លួចលាក់ប្រពន្ធមួយម៉ាត់មកកដូចឆ្ងាញ់ហ្មងអាឡូវប្រមាណថ្ងៃនេះស្អែកកន្លែងនេះប៉ាហ្នឹងគាត់ទៅប្រិទ្ធជំងឺនៅអូស្ត្រាលីបងរកំណត់ថាដឹងអាម៉េចឲ្យបាននៅផ្ទះអូយប្រពន្ធសំឡាញ់ណោយឯងណោយហេមិនហ្នឹងបងឯងតែធ្វើខ្លួនយ៉ាងនេះខ្ញុំហៀទឹកមាត់ងប់ហើយនេះអូយហើយខ្ញុំធ្វើខ្លួនធម្មតាអីចាស់ដល់ពេលប្រពន្ធឡើងខ្ចីញញហើយឡើងសាច់ខ្ចីញញទៅទៀតឯងហើយដូចទុំឃើញមិនមិនមិននេះមនុស្សរស់នៅមួយគ្រា4-5ឆ្នាំហ្នឹងឯងកាត់បន្ថយការធ្វើខ្លួនទៅឯងហើយស្រីវណាខ្ញុំចិត្តស្រីវអីគេស្រីវទៅឯងទៅណាឆ្ងាយឆ្ងាយខ្លាចរបូតពីមាត់ណាដាច់មាត់ដាច់មាត់ពីខ្ញុំទៅមានគេគ្មានតែសំខាន់ចិត្តខ្ញុំនៅតែបឯងណាអូយស្អីទេម៉ែអូននេះមិនចេះស្វិតតិចអត់បាននេះចឹងចុកជើងតែអីហ្នឹងអត់អីទេអត់ចុកទេអូយឯងហើយរីប្រពន្ធមែនតែថាគូព្រេយើងណាចាគូព្រេតាមពិតមានមនុស្សអាក្រក់ៗឆ្លងខ្ញុំច្រើនណាស់ខ្ញុំមិនយកទេ
ខ្ញុំជួយឯងឯងស្អាតជាងខ្ញុំចុះឯងឆ្លាតដែរនឹងតែក្រៃមិនយកឥឡូវឯងឥឡូវរឿងប៉ាគាត់ទៅប្រិទ្ធជំងឺនៅអូស្ត្រាលីនេះខ្ញុំជាអ្នកជួនគាត់ទៅឯងនៅផ្ទះចុះអូយឯងហើយកុំទៅឯងស្រីឲ្យទៅមួយប៉ាចឹងអត់កើតទេទៅបងទៅវិញបងចេះរ៉ាប់រងកាងារមនុស្សប្រុសអាហ្នឹងអត់ឲ្យនៅផ្ទះទៅអើយហើយបងឯងទៅទៅធ្វើអីបងឯងនៅមើលផ្ទះទៅផ្ទះប៉ិនណាណៃហើយបានទេអូនអត់អីទេខ្ញុំចាំទេខ្ញុំចេះភាសាអញ្ចឹងខ្ញុំទៅនិយាយទៅអត់អីទេគេគ្រាន់ស្ដាប់បានបើបងឯងអត់ចេះស្អីផងបងឯងទៅនិយាយគេមិនស្ដាប់បាននិយាយអញ្ចឹងចេះបានតែបៃដងប្តីបៃប្រពន្ធអត់បានទេអូយមិនស្អីទេបៃតាមអាទិត្យហ្នឹងខ្ញុំទៅតាមអាទិត្យបងឯងនៅផ្ទះទៅណាព្រះហើយបៃប្រពន្ធមកអាទិត្យតែគេចោលខ្ញុំងាប់ហើយនឹងប្រពន្ធងាប់ហើយកុំទៅឲ្យបៃទៅវិញប្តីកាងារប្តីអាចធ្វើបានណាអូនឯងនៅផ្ទះណាឲ្យបងទៅវិញទុកឲ្យខ្ញុំជាអ្នកជូនប៉ាទៅតែបងឯងការងារច្រើនណាស់រាល់ថ្ងៃបងឯងការងារច្រើនណាស់ខ្ញុំដឹងរាល់ថ្ងៃហ្នឹងបងឯងរវល់រាល់ថ្ងៃបងចង់តែខ្ញុំចង់ឲ្យបងនៅផ្ទះឲ្យបងងាប់តម្រង់ទៅបងនឹងប្រពន្ធងាប់ហើយអូយនឹងអីទៅខ្ញុំទៅតាមអាទិត្យហ្នឹងមានទៅយូរណាស់មិនទៅនៅហ្នឹងណាខ្ញុំនាំប៉ាទៅពិនិត្យជំងឺតាឯងអើយនឹងមិនថាប្រពន្ធល្អមែនណាការងារក្រៅក្នុងអីរ៉ាប់រងទាំងអស់ប្តីនេះចាំដល់ស្រួលដល់ពេលអញ្ចឹងចង់ថាល្អៀសខ្លួនណាឯងនឹងល្អៀសខ្លួនអីទេខ្ញុំទៅឥឡូវទៅប៉ាទៅណាប៉ាប៉ាគាត់នៅក្នុងអើយឯងកុំទៅយូរពេកលឺនៅទៅសុខគេទៅតាមអាទិត្យទេខ្ញុំទៅតាមអាទិត្យទេឯងសុខគេកូនណាចាប៉ាប៉ាសក្លោគេនៅចាំអាកូនចាសក្លោគេចាំសក្លោមិនប៉ាស៊ីក្លោអូស៊ីក្លោឯងអក្ការៈវិរុទ្ធប៉ាឥឡូវជួយនិយាយជួយនិយាយប្រពន្ធខ្ញុំផងប៉ាអើយឥឡូវគេតដើមទៅជូនប៉ាឯងទៅអូស្ត្រាលីនោះខ្ញុំចង់ឲ្យទៅទេអ្នកប្រពន្ធហើយឥឡូវនឹងសម្ញចិត្តថាបែរណាជូនប៉ាទៅនេះខ្ញុំជាអ្នកជូនប៉ាឯងទៅប៉ាឯងគិតមើលគាត់ណាមានការងារច្រើនហើយផ្ទះយើងធំទៀតអញ្ចឹងពីណាគេនៅមើលផ្ទះអញ្ចឹងពីណាគេនៅធ្វើការមានតែគាត់ហ្នឹងហើយនិយាយត្រូវកូនឯងនៅមើលផ្ទះយុបលុបអីណាបាទអើយប្រពន្ធខ្ញុំស្អាតណាស់ទៅស្រុកគេអូនឯងបងខ្លាចអូនឯងទៅស្រឡាញ់គេគេនោះមានធំធំណាស់អូនហើយបងមួយស្មើគេពីរនោះខ្ញុំមិនស្រឡាញ់ទេកូននេះវៃណែទៅមួយប៉ាហើយអត់អីទេណាកូនចឹងបងឯងទៅប្រជំងឺថាដឹងជាសុខទុក្ខមិនញ៉ាំមកវិញបាទណាមកបញ្ញាប់ទៅដល់សក្លោគេចាំក្រោយចាប៉ាចាអត់អីប៉ាញ៉ាំខ្ញុំទៅចោលប្តីណាអូនអូយមិនអោបទេឯងខ្ញុំនឹកប្រពន្ធងាប់ហើយខ្ញុំអូយតែខ្ញុំទៅអីទេខ្ញុំមិនមែនទៅយូរណាខ្ញុំទៅតាមអាទិត្យណាតែបាច់ប្រពន្ធទេតាំងចាំមកឲ្យប្រពន្ធទៅងាប់មិននឹកប្រពន្ធងាប់ហើយអូយណាស់តែឯងណែអូយយំអីញីបានប្រពន្ធស្អាតទៅខ្ញុំចាំអញតាទៅទៅងាប់មកឲ្យចាំមើលទេអូយឯងកុំតែអញងាប់ទៅខ្ញុំទៅតាមអាទិត្យណាឯងនឹងចោលប្តីណាអូនអត់ទេខ្ញុំទៅតាមអាទិត្យទេតាមអាទិត្យខ្ញុំមកវិញណាឯងណានេះបេះដូងស្មោះចាំប្រពន្ធរហូតហ្នឹងឯងខ្ញុំក៏បេះដូងស្មោះឥឡូវប្តីទៅជួយរៀបចំអីវ៉ាន់ណាអូនណាអត់អីទេឯងទៅមុនទៅខ្ញុំនៅនេះណាអញ្ចឹងបើពងរៀបចំអីវ៉ាន់អីប៉ែសិនណាទៅមុនចាអូយអូយនិយាយថាស្រឡាញ់ស្រឡាញ់ពេកអីហើយចង់និយាយមួយម៉ាត់ទៅចែកបើមិនតន់ដឹងរឿងគេច្បាស់ហ่าកុំចេះតែមកប្រខូចគេទៅហើយបាយបាយដៅធ្លាក់ភ្លៀងផ្គរលន់ក្តែងក្តែងដៃប្រឹងអេះស្រែងម្នាក់ឯងឯកាគិច
ពីប្រពន្ធរត់រកសង្សារមិនដឹងថ្ងៃណាបែកការបែកបាល់ទឹកអើយទឹកហូរបងដើរដើរឃើញស្រាប់ឃើញអ្នកជីកជីក្លោបងឃើញគេកំពុងតែស្រែកហូកំពិតអ៊ីណូកំពុងស្រែកច្រៀងអូនកុំយំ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 អូនស្រណោះអាចើមកាលនៅពីតូចមុខវាឡើងស្រួចដូចជាកូនស្វាឥឡូវកំឡោះរូបរាងសង្ហាតែទោះយ៉ាងណានៅចាញ់ពាក់មីអូនណៃអើយអូនកុំជឿវាពេកអានឹងលើលើដីក្រៅមេឃជឿបងវិញណាអូនអានឹងសបោណាស់សបោណាស់កូនបើសឹងបដាក់មកសបោដឹកអស់ទេទឹកអើយទឹកហូរហូរមិនចេះហត់បើអាចើមស្បត់អូនកុំជឿអីវាដើរតែស្បត់ស្ទើគ្រប់តែស្រីមិនដូចបងអីស្មោះមួយនឹងមួយជាតិជាមនុស្សប្រុសគ្រប់រូបអាត្មាទោះប្រពន្ធស្អាតយ៉ាងណាក៏គង់មានស្រីចរិតបរោះចង់ផ្លែចង់ថ្មីសូមឲ្យស្រីស្រីយល់ចិត្តប្តីផងជឿវាទៅជឿវាទៅទាន់វារស់អីបោទៀតជ្រែកជ្រែកតាមផ្លូវឯងស្មានតែស្អីតើមើលម្ចាស់ថ្លៃគេចាប់កញ្ចក់សោះតែដល់វេលាយើងអត់ហើយអើយអញអើយអញទន់មុតទន់កោសឹងថាប៊ីសប៊ីសមិនបានឥឡូវប្រពន្ធអញទៅអូស្ត្រាលីណោះឥឡូវផលនេះអីយ៉ានេះអត់ឆ្ងាញ់យើងខូចរាល់ថ្ងៃមែនទេអញមួយឆ្នាំនេះប្រហែលចង់មួយឆ្នាំអត់ឯងដឹកចិត្តពុនណាប្រាប់ឯងថ្ងៃដល់ដល់លេងក្រៅរហូតចុះសារទៅប្រពន្ធប្រដិទ្ធទឹកនោមមានកោចង់ភ័យនេះឥឡូវនេះអីអ៊ីនពុនជួយតែឯងមានចាំស្កែអត់ចុះជីអញតាពុនអាចដល់មួយស្កែមែនអានឹងដៀលតាវូចវាអីអាក្មេងឆ្លើយហើយរឿងឆ្លើយណាឆ្លើយអញអាណាគេអាបែបនេះអូនអូនណាអូនអូនណាអូនអូនអូនទៅចាំបងនៅហាងមុនណាអូនណាអូនអូនណាអូនអញចេះលេងអញចេះលេងអានឹងហាងឥឡូវក៏មានអាកម្មជិតឯគេអីគេឡាយផ្ទាល់មើលឃើញរូមហ្នឹងអញវេទនារូមហ្នឹងអញពិបាកណាស់លុចលាក់បានទេប្រពន្ធតាមតនស្អិតហ្មងតែអញអូអាវីដេអូឡាយគេហ្នឹងអីអាហ្នឹងឯងងក់បើប្រពន្ធតាមតនងក់អាហ្នឹងតែយើងអត់ឆ្លាតអញ្ចឹងឯងទៅប្រើទូរស័ព្ទអាទៅនៅអីប្រើទូរស័ព្ទអន់អន់ហ្នឹងពុនមានតែមកអីបើលើអើហើយជួយអាចចង់ផ្លាស់ប្ដូរក៏វាយឺតប្ដីពុនអញអត់ទៅធូកនិយាយអញ្ចឹងឯងប្រើចិត្តពេញឯស្រីមិនបានតែអត់ទេតែឥឡូវស្រីហ៎ហ្នឹងទៅអាកន្លែងនេះហីអញតាកតងពួកនឹងមកទៅអើស្ងាត់តែកន្លែងស្ងាត់ដែរតោះមិនខ្ញុំសើបែកការតោះហ៎តោះចឹងអឺអញមានណាអញតែនឹងអញមានណាអញមានណាអញមានដែរអញមានដែរមានអីរដូវដល់ហើយក្មួយឲ្យក្មួយចៅឲ្យចៅចូលប៉ុនចូលទៀនដាក់អូប៉ុនខែភាសាខែអីនឹងណាចៅអើយអីតំតិចមកពីប្រទេសក្រៅចេះចេះច្រើនណាស់ទៅមើលយើងហ៎ហត់ណាស់នេះតប់ឈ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 ប់តប់អើហេតែអញទៅចាប់អាទីងមុខចាប់យើងអញទៀតឃើញអាប៊ូមគ្នាប្រឹងអញ្ចឹងទៅងាប់ទៅណិតណា
អញ្ចឹងណែចៅមានបានអារម្មណ៍អីចូលប៉ុនចូលទៀនអីខ្លះទេបានតាចូលចូលចុះមកសេង1000ទៅទេយកបានយកលុយមកចូល4000ឯងផ្អែកមុខអអត់ទេអត់ទេមើលក្នុងនេះផងឲ្យមានក្រាស់1000អីទេចុះតែ4000តាតាអូនេះមើលចេះចេះសាច់ចេះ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 អីចេះចេះអីណែអត់មានចេះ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 តាតែឯងមករៀបបច្ច័យក៏មករៀបបច្ច័យគេតាមសធាគេអស់មកអីមកចេះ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 អរគុណតាមសធាតែប៉ុន្តែចូលប៉ុននឹងមិនចង់បានពោចង់ឲ្យអូននឹងជឿសាក់អំបត់អីចេះណាប្រសាក់អីម៉ាក់អេមជ្រៀងលោអាឲ្យជ្រៀងម៉ែបើខ្សាប់អញក្រោយឆាតាចូលប៉ុននេះណាបាច់ឲ្យជ្រៀងអត់លេងណាជ្រៀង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 ខ្លាច់ត្រោតបានលេងគេអត់ឲ្យលុយអរេបងអូសុំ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 ទៅមុនជ្រៀងសុំកម្មអូនអារត់ទៅមកពីជុំមករត់ទៀតណ៎ណ៎សុំសុំមើលទីមើលរត់មកណ៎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 ឃើញហ៎ឃើញហ៎មិនសើចទៀតអីឃើញហ៎ឃើញហ៎ជ្រៀងនៅជាបាននៅងប់ទៅអណិតណាហ្នឹងដល់ជ្រៀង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 អញជ្រៀងខ្ទូពោះទេណាជូតមកជ័យនៅផ្ទះអូដាប់ណាកូននឹងវប្បធរលប់ណែអូនណាអើយជាតិយើងនឹងរលាយអីតាគេថតក្រោយទៅតែខ្ជូតវិញតាវប្បធរប៉ុនរាយចុះជើងនៅតុអើយបើអាជាតិយើងនឹងអើយថ្កើងថ្កាមិនដឹងមិនដឹងបាទព្រោះអរគុណអ៊ំអេតែលេខសាច់ប្រយ័ត្នទៅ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 អ៊ំមកតាមលីអ៊ំបាទសុំឲ្យសំណាងល្អបាទបាទអូអង្សាសេមកមានជោគមានជ័យមិនមែនឲ្យទៅតាមធូកអូនអរគុណអ៊ំអរគុណបាទបាទតាតាតាប្រយ័ត្នទេមកមកទៅនៅនៅអាញ់ធ្វើហត់ហ្នឹងបងអាចារ្យនេះចាប់គេទៅមកទៅមកយាយរងអាចារ្យអាញ់ធ្វើអាមកសាយហត់ហ្នឹងហត់ហត់ពលុះឈាមហ៎យើងរកលុយបានភ្លើចភ្លុះអីបាទគេដឹងដល់មុខជំងឺមកផឹកណោះមិនថៅកែអីទេណាមេកាមិនមេបនទេគ្រប់គ្រងនៅក្នុងភោគជនីយដ្ឋានមួយតន់ដាក់ឈ្មោះនិយាយហៅឈ្មោះអីទេមើលការខុសត្រូវទាំងអស់ក្នុងហាង4គីឡូ4ជ្រុងហាងខ្ញុំធំបុគ្គលិកមិនចេះខ្វះម្នាក់ក៏អត់ដែរចាប់ពី100នាក់អញ្ចឹងដល់ម៉ោងរសៀលហើយថ្ងៃហ្នឹងតន់រៀបតុកមានរៀបតុកខ្លួនឯងតកែខ្លួនឯងអ្នកប្រើខ្លួនឯងអូដេះខ្លួនអូស្អីគេវិញអូតេះខ្លួនឯងអូរៀបតុកសិនដល់ម៉ោងរសៀលអ្ហា
្រប់ហើយរឿងនេះដាក់តួត្រូវហ្មងឯងមានកម្លាំងបានណារុញពីក្រោយស្អីគេពូស្មាននឹងតម្រៀបតុកអ្នកឯងពូឯងឲ្យប្រាក់ខែខ្ញុំថែមមកខ្ញុំជួយរៀបចំពូឯងបាច់ទេតែធ្វើការស្អីស្គួតនេះអាណិតគាត់ឯងមានតាចង់ពូឯងចង់ងំយកប្រពន្ធខំធ្វើម្នាក់ឯងយកលុយទៅណាអស់នេះយកទេប្រពន្ធកាចង់រាប់មិនពូឯងនឹងថាកាចមិនទាន់ជួបគេផងមិនដឹងថាគេកាចជន់កាមកពីពូសុខចិត្តហត់នៅលួនឯងពូឯងថាប្រពន្ធកាជន់កាមកពីពូឯងមិនកើតទេមិនកើតទេចង់ទៅលិចលិចកើតកើតកំងបាទដូចចិត្តជូនកាមកពីពួកឯងមិនកើតទេអូអូនលើកសិតកក់កប់ក្បាលខ្ញុំសំណោះប្រពន្ធពួកឯងដល់ហើយបងខ្ញុំសំណោះស្អីក៏មិនតាមមានប្រពន្ធទេទេសំណោះគាត់ប្រពន្ធគាត់នឹកឃើញអីអត់ភ្នែកទេទៅយកគាត់អើយមកកាហ្នឹងមិនមិនបានតែនឹកឃើញយកអញសង្ស័យដាក់ស្នែងទេចង់ប្រាប់ចង់ប្រាប់ពួកឯងមួយម៉ាត់ទេណាមិនរើសអើងទេបាទសល់តែមួយនឹងក្នុងលោកអញមិនយកដែរអីមើលតែរស៊ីរស៊ីយូយូក៏បាត់កលអានខ្លាចអស់រិចទៅរិចទៅទីទៀតអស់កលខ្លួនឯងអូនឥឡូវពួកឯងបាច់និយាយច្រើនទេខ្ញុំកក់ទុកនឹងយូហើយពួកឯងទៅរៀបចំម្ហូបដែលខ្ញុំចង់កំងនោះមកណែភេមម៉ែឯងប្រាប់ខ្ញុំប្រាប់ពួកឯងពីងាកម្សិលហ្នឹងណាម្ហូបហ្នឹងណែម៉ែឯងប្រាប់ម្ហូបម្សិលមិញចាក់ឲ្យឆ្កែហើយខ្ញុំកំងអាមុខហ្នឹងអូអាមុខដូចសិលមិញហ្នឹងឯងហ្នឹងឯងបានហូបសិលមិញរោណាបាត់ធុងសំរាមនោះណែដឹងហ៎មនុស្សប្រុសប្រុសហ៎គេចង់បានអ្វីដែលប្លែកអ្វីដែលថ្មីអញ្ចឹងយើងស្រីនេះយើងកំភ្លើចង់និយាយថាចាំយើងមានប្តីយើងស្មោះត្រង់មួយប្តីយើងតែបើយើងអត់ទាន់មានអញ្ចឹងណាហូបចោលហូបចោលបោកយកតលួយចាយទៅខ្វះអីមើលតែជ្រូកហូបចោលហូបចោលអឺឯងមានតិចតិចពិសេសធ្វើឲ្យមនុស្សមួយចំនួនវាឆ្លក់វែងយើងទោះបីមានប្រពន្ធខ្លួនហើយមកយើងណែអូយតន់ទេផងមកជីតាមគ្នាមកចាហើយអើយបងហើយថ្ងៃនេះបងឯងយកស្អីគេមកនឹងចង្អៀតចង្អែតអានេះអត់ទៅនេះទៀតអត់អញដឹងហើយថាវាមិនអូបងឯងដឹងហ៎នឹកបងឯងឡើងចង់ក្អួតឲ្យច្រឡំអូនឯងទៅច្រឡំថានឹងបបោះចឹងណាបងអញបងមកឯងញ៉ៃញ៉ៃមកគួយតែសិនមកនេះណានឹកចង់ងប់អូយអ៊ំជំរាបសួរអ៊ំតែខាងនោះហ៎បងក៏ឯងអូជើងជើងអូយចាស់ហើយព្រមទៅតែអ៊ំចឹងអញអត់លឹកទៀតហើយយកអីមកនេះមើលអូនអ៊ំជើងបងឲ្យបងឯងហីមកនេះខាងនេះខាងនេះអ៊ំជើងអ៊ំអូនអូនណាបងអញបាទអាគ្រឿងនេះមើលតិចគេអញបងឯងយកខលវីដេអូខលទៅអត់ទេអត់លើកវីដេអូខលខ្ញុំសោះអឺស្អីទេអ៊ំអ៊ំមកដោះហាំងពាក់មួយអីអ៊ំអីអត់ឃើញបងអញអ៊ំម៉ាឃើញអាម៉ៃបងបងឯងអាម៉ៃងាប់បាត់ឯតាម៉េចនៅតាមកនិយាយបងឯងហឹកណាស់អឺកាច់មកចាបងសយអាមកអាមេឃភ្លៀងអូយអូយបងចាំទាញអើអូនអត់ទេជួយលើកណែអាតណើបទាញអាតណើបអូយដឹងមួកដឹងមកកត់មកអញចាស់ជាងអូយដឹងលេខអិលលេខអត់មកបងចាំទាញរោងឃ្លៀអូនអូវាមិនតែអាហោងឃ្លៀទាញបានទេអ្ហាគេគេតរោងឃ្លៀគេតែតសក់នេះឲ្យតរោងឃ្លៀឲ្យប្លែកអត់អត់ទោះលោកអត់ទោះលោកភាសាអីដែរនេះតែស្រានស្រានស្រានដែរបាទ
ាដាក់ហ្មងដាក់មកដាក់មកដាក់មកហ្នឹងឯងចាក់តកឲ្យមកឯងអត់អឺអឺមកយកកាន់នេះຕົកខ្ញុំកាន់ជាប់ជាងអើយអាភ័ក្រមីអើយពោះពោះគិងខងអើយល្មោះជិះឯងមកអាចាំស្អីគេមកណាគ្រឹងអត់យល់ឯងស្អីគេនោះឯងអាហ្នឹងសម្រាប់ការពីខ្លួនពេលណាដែលមានបញ្ហាអីយើងអាហ្នឹងមានអាហ្នឹងវារស់ស្រួលជាងអាហ្នឹងឯងជួយគេអ្នកធ្វើការជួយជួយជួយបែបហ្នឹងមកឯពួកឯងមានលិទ្ធអស់គ្នាចុះអញណូអូភ្លេចមកអញទៅណានេះបើអញទៅទៅស្រុកបាត់ឯងសោសាប់ឯងលេខកូនគេលេខម៉ាណាសាល់សាល់មួយស្អាតស្អាតអេជួយគេឈ្មោះឈ្មោះអីអាលីសាអាលីសាលីសាអេអាលីសានេះអាលីសាមកហៅឡូលីសាមកលីសាលីសាមកមិនក៏លឺឈ្មោះដល់ស្អាតបាត់ហ្នឹងនេះនេះយកមកសាំឲ្យឯងឯងអូនអូនឯងមកអូនឯងមកមកមកមានពូអាភ្លឺឯងចាំចានក្រោយលឿនលឿនមកមានភៀវមករោពួកឯងយកចានប្រឡាក់មុនឯងចានប្រឡាក់ទៅកៅកៅអូនចានបានអូនលីសាស្រីផ្អែមដល់កហាក់ទៅឯងតិចតិចអូនញ៉ាំទៅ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 ទាំងអស់គ្នាអានឹងគេផឹកមែនតែនលីសាមកហើយចំអីកុំទៅដល់អាចញ៉ោឡើយឯងមួយដល់មួយហើយបងឯងចង់បានប្រមាណតោនទៀតចង់បានបាំងមុខដូចឥណ្ឌាឆ្លាញ់ឥណ្ឌាទេមករៀងកូនឈុកកូនឈុកកូនឈុកវិញកូននេះកូនគាត់គេអាយគួយវារបស់អីគេឡោះហើយសល់11ហ្នឹងលោកមកចើមកថ្មីចេះចើមកលីសាមិនចេះលីសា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 ចាំអាតបយោហើយបងចាំសង្សាបងឯងមកវិញក៏អាកំបាំងម៉េះណូលីសមានឈ្មោះតាលីសាមកមិនខាល់ហើយមកចាក់មើលសំទោសមកអានអៀនសំទោសលោកកុំសៅនេះពេកគាត់ទៅមកថ្មីអៀនអូយមកទៅវិញទៀតចេះអានេះទៅប៉ាន់ហ្មងអាមីទៅប៉ាត់មានតែលីសាដែរមកទៀតអើយអាអាប្រលមកថ្មីនេះអញលឺគ្រប់តរូងអាមីអត់ទោសបងមិញដូចឃើញដៃមកចាហៀងទេខាងនេះបានដល់ខ្ញុំខ្ចីពួកឯងថតឲ្យតិចអត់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 ថតថតបានខ្ញុំថតខ្ញុំថតថតថតអេអេអញថាំលីសាមួយសិនតែយកបញ្ចូលថ្មបាទមកមកចូលផឹកមកហេអញមើលមុខលីសាអញទៅយកឲ្យស្មានបានមើលមុខលីសាឲ្យណាមានអីក្រន់តាក្រន់ជើងយាយឯងអំតាអង្គុយសិនទៅបងក្រន់ជើងយាយឯងឲ្យឯងរតនាទៀតថៃបងថៃចំលីសាណាលីសាមិនណាបាត់ហើយនេះនេះលីសាហ្នឹងណែបងឯងមិនសុំលែលីសាមួយទុកឲ្យតាបងឯងអញលីសានេះថា50រៀលលុយធៀបថា50រៀលលើសល់10000ទេហើយធ្វើបាបគាត់ហ่าម៉ៃធေါ်ម៉ៃធေါ်អោបើចើមើលម៉ៃធေါ်បងអូនប្រពន្ធបងអើយអញអញគេខំមកបងអើយប្រពន្ធតែមកពីអូស្ត្រាលីអូយស្អប់ណាស់ពេលផឹកស៊ីប្រពន្ធតែអីជួយរៀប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 អីលឿនអីអីប្រពន្ធមកអាយតែសាប់វីដេអូខលអូយអញអញអញនៅផ្ទះអញថានៅផ្ទះលឿនលឿនអីគេជន់អីមកកាត់មកអូយអូយឯងអូមែនហ្នឹងតែមួយទៀតទេអូយមកទៀតអីម្លេះហើយអូយឯងអីបងឯងខលថាបងឯងនៅផ្ទះចុះនៅផ្ទះនៅផ្ទះនៅផ្ទះដឹងហ៎ស្អីគេអឺរូបផ្ទះអឺអាចប់អូនហើយកុំងើយកុំងក់ណាហ្ឡូអើយហ្ឡូបងអូយអូយប្រពន្ធសម្លាញ់ថ្ងៃណាអូនឯងមកអូននេះបងនៅផ្ទះអប់សុកម្នាក់ឯងសុំសិនណាអូនហើយអូយបងឯងប្រហែលនៅផ្ទះរហូតអីបងបាទឯងទុកសំបានទេឯងបងណែឲ្យបងឯងទៅដើរលេងខ្លះទៅបងឯងនៅផ្ទះអប់សុកមកទេបងអត់ឯងទៅញុំដើរទៅណាក៏មិនសុបាយដែរអូកុំយំឯងណាឯងទៅដើរលេងទៅខ្ញុំមិនទៅថាស្អីទៅដើរលេងសួនដើរលេងអីទៅអូយអត់ខុសទេអីឯងហ្នឹងឯងផ្ទះយើងចេះដើរ
ងអង្គុយផែនដីអូនណានេះឯងណាឯងអីវាយវាយជួបឯងកាន់កាន់ញ័រដៃអូនបងកាន់ញ័រដៃហីប៉ាប៉ាអើយប៉ាមានធួប៉ាសុខបាយឯកូនអើយប៉ាឯងសុនមកវិញមកប៉ាខ្ញុំនឹកប្រពន្ធខ្ញុំណាស់ខ្ញុំដេកយំរយប់នេះអូយកូនអើយចេញទៅក្រៅទៅលេងជាមួយមិត្តភក្តិតិចតួចទៅចាំចូលផ្ទះវិញកូនប្រពន្ធសំឡាញ់ប្តីនឹកខ្លាំងណាស់អើយនេះប្រពន្ធឯងអ្នកអាស្ថាគារនេះមកប៉ានេះមកប៉ាកូនបាទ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 ចូលមកកណោនឹកប្រពន្ធណាកូនណោបាទប៉ាប្អូនសុំមកវិញមកប៉ាខ្ញុំនឹកប្រពន្ធខ្លាំងណាស់ខ្ញុំដេកងាប់លើហើយអើយទុបទុបទៅមួយអាទិត្យទេកូនមួយអាទិត្យទេមួយអាទិត្យណាចាប់ឥឡូវប៉ុណ្ណឹងសិនណាបងណាឥឡូវប៉ុណ្ណឹងសិនណាបងណានេះយកជ្រៅហើយបាយកូនបាយបាយអីក៏មានក៏មានក្មេងចោលបងឡងបងនៅរងចាំអូនជានិច្ចអូនេះមើលផ្ទះយើងបងជូតឡើងស្អាតអស់ហើយកំប៉ាហឡូបាទនេះបាយបាយណាបងបាយបាយអូនបាយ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 ប៉ាអរគុណប៉ាអឺសុខបាយកូនអឺចុកដៃណាអូស្ដេចជួយទៀតនេះអូទៅយកឯងឈរកាន់ផ្ទះឲ្យវាឯងគិតថាឯងយកមកអត់ប្រយោជន៍អានេះសំខាន់ណាស់បងឯងគំនិតអីក៏ business ម៉េចអើចាំបើប្រពន្ធឯងថាចាំបើប្រពន្ធឯងថាបងកាច់ស្លឹកឈើមួយម៉េចមកអញបែកាច់អានឹងឯងបងកាញ់ប្រាប់ថាអញកាញ់បានទៀតអេបងបងឯងគួរឆ្លាតដូចគាត់ណាក្លោប្រពន្ធមកឯងខលវាវីដេអូខលនោះមកស្មានផ្ទះដាក់ដូចគេបងឯងឆ្លាតណាស់អ្នកប្រពន្ធមកឯងដឹងទេអូនណៃមិនឆ្លាតឆ្លាតងាប់អញអ្នកកាន់នេះតែលើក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 អូនឥឡូវទូសាប់ទំនើបណាណែទំនើបបើនិយាយចឹងឃើញដល់អូស្ត្រាលីអូស្ត្រាលីឃើញទាំងអស់និយាយទៅប្រពន្ធមកឯងទៅអូស្ត្រាលីយូរនៅទៅមិញមិញខ្ញុំឃើញខ្ញុំឃើញនៅអូស្ត្រាលីតាមិញឃើញយូរណយចង់ដៃយកណានេះហាមានអីស៊ីនឹងតែអារីសមែនអារីសអអត់ទោះគាត់ទៅមកថ្មីអូយប្រពន្ធមកឯងដឹកបងឯងមិនខលមករហូតអូមកទៀតអូយឯងមកទៀតអីអូយអញអញអញមិនបានផឹកទេផឹកកុំឯងលើកដាក់ឡើងមកអញហើយចុចឡាយវីដេអូអាតើអើយឯងហើយដឹកណាស់នេះហៅឡូបងចុចមួយទៀតចុចមួយទៀតអើវីដេអូនឹងចុចចុចវីដេអូនឹងហៅឡូបងហៅបងនៃនៃនេះណាអេហ្អាឡូបងឯងនៅណាអូស្ត្រាលីហីខ្ញុំនៅអូស្ត្រាលីអើយអូនអើយបងឃើញខ្ញុំឯងនេះខ្ញុំនៅអូស្ត្រាលីអូស្ត្រាលីតានេះឯងឃើញប្រទេសគេស្អាតទេនេះនេះប្រទេសគេណាចំវាចេះជាងអញទៀតហ៎អូស្ត្រាលីណារូបក្រៅទៅសិង្ហបុរីទេណែទៅម៉ាឡេទៅដាក់ចេញទៅអាចំតាចំប្តីកំហោចាហើយតាតាតាចាកាត់លុបបាត់បងប្តីបងឯងអីឃើញឯងកូនតាមពិតអាពុកអត់មានទៅមើលជំងឺអីទេអត់ទេចង់ដឹងតាមកូនកំហោចឯងហ្នឹងពូពូសុំឈឺនោមផ្លែណែណែកុំទៅអាទៅអំឯងក៏ចាំងដែរអំឯងចាំងហើយមិនក៏អំឯងទៅខ្ញុំមកអមអមអមក្រុមសំកំណត់គ្នាណាកញ្ញាអត់អត់អូនណាអូនអត់អត់លុយឆ្លៃកាន់ដែរណាអូនឥឡូវចាំចាំទៅក្រៅមកខ្ញុំគិតគូអមអាសំខាន់ខ្ញុំដោះស្រាយមិនត្រីខ្ញុំគេវិច័យបានលុយតិចពេកទៅកាន់មែនណាមិនមិនបែរកូនឯងនៅតែខូចទៀតចឹងកូនណាមានខូចណាប៉ាមិត្តភក្តិចាស់បបួលមកម្ដងម្កាលហ្នឹងហើយក្នុងដៅប្រពន្ធបារម្ភគិតថាយើងនៅផ្ទះទៅកុំឲ្យគ្នាភ័យហ្នឹងណាឥឡូវអញ្ចឹងបើសិនជាបងឯងចង់ទៅដើរលេងផឹកស៊ីជាមួយមិត្តភក្តិមិត្តអីមិនក៏មិនប្រាប់ខ្ញុំឲ្យត្រាំមកចាំបាច់ទៅធ្វើចឹងធ្វើអីចុះណាដឹងអូនឯងតាមទាន់ចឹងអូនតែខឹងអីខ្ញុំខ្ញុំដឹងល្បិចមកបងឯងចាំមកខ្ញុំតាមទាន់ឥឡូវកែទៅណាកូនកែទៅពុនឲ្យអបដីសុំទោសណាឯងអាហ្នឹងម្ដងកើឡៃហ្នឹងថ្ងៃក្រោយស្បត់តហ្នឹងហើយមកឲ្យម្ចាស់បាញ់ទៀតមិនខូចជាមួយប្រពន្ធទេស្លាញ់ប្រពន្ធណាថ្ងៃក្រោយឈប់បាទបងប្អូនលុយខាងណាបងប្អូនអើយហ្នឹងរឿងប្តីមែនរឿងប្តីពុនទាន់ថាអាចឹងចឹងណា
ឡើយតន់ទៀតហើយឥឡូវមិនអត់បានគិតលុយទេបាទគិតលុយឥឡូវចេះអត់តន់បានគិតលុយខ្ញុំពីរអ្នកប្រហើយសាច់បាទបង្ហាញឲ្យគិតលុយឲ្យគេផងខ្ញុំតាមពុនសាន់ផងចាអរគុណរីកកម្លាំងខ្លីក៏បានជួយចូលដល់ទីបញ្ចប់ឲ្យកម្មការ